ការចាត់ចែងក្នុងក្នុងផ្ទះក្នុងការងារអីជាធំហ្នឹងនឹងគឺត្រូវតែអាចចាំចាំខ្លះដែរណាចាំបានបានខ្លះទៅនឹងនឹងផ្នែកខាងខាងយើងជាស្វាមីហ្នឹងឯងនឹងគឺត្រូវមានមានផ្ដល់ភាពជាធំមិនថាមានខ្លះហ្នឹងកាន់លុយរៀងខ្លួនបែបអាកាន់លុយរៀងខ្លួនហ្នឹងចាត់ចែងរៀងរៀងខ្លួនអាហ្នឹងយ៉ាប់ដែរយ៉ាប់អាហ្នឹងរឿងរៀងរៀងខ្លួនហ្នឹងរកដីរកបានក៏បានតាមតាមដីទៅតាខាងពុននឹងរកបានក៏តាមប្រពន្ធនឹងអញ្ចឹងទៅហ្នឹងគឺថាយើងនឹងយើងមិនស្មោះត្រង់នឹងគ្នាវាអត់មានភាពស្មោះត្រង់ទេហើយវាអត់បានផ្ដល់កិត្តិយសកិត្តិយសហ្នឹងបើលេថាអ៊ីសរិយៈវោសៈទេអ្នកគឺថាផ្ដល់ភាពជាកិត្តិយសឲ្យដល់ដែលភរិយានឹងឯងហើយបានមកមួយទៀតនេះគឺណែអានឹងគឺស្ត្រីនឹងចង់បានជាងគេអប់ណានៃនឹងចង់បាននឹងគឺចង់បានអានឹងរឿងផ្ដល់នៅនៅអលង្ការនឹងតាមសំគួរទៅទៀតនឹងក៏ពុទ្ធជាម្ចាស់ព្រះអង្គព្រះអង្គថាខាងមកសម្ដែងអញ្ចឹងពុទ្ធព្រះអង្គជ្រាបអញ្ចឹងព្រោះព្រះអង្គជ្រាបថាហើយដល់ពេលយើងឲ្យតែអលង្ការហ្នឹងទៅតាមសំគួរហ្នឹងប៉ុន្តែយើងមិនមែនទៅទីទាពោះសមត្ថភាពយើងហ្នឹងទេមិនឃើញពេលជាប់ពាក្យជាប់អីឃើញពាក់អញ្ជៀនពាក់អីហ្នឹងសប្បាយចិត្តថតឲ្យគេឯងមើលអីចឹងទៅហ្នឹងមកហ្នឹងគឺស្ត្រីហ្នឹងពេញចិត្តហើយយើងមនុស្សប្រុសហ្នឹងមិនចាំពាក់អីក៏បានដែរឲ្យតែស្ត្រីហ្នឹងពាក់ទៅវាលើកអ៊ីសរិយយសប្តីហ្នឹងវាលើកកិត្តិយសប្តីហ្នឹងឯងហ្នឹងអញ្ចឹងហ្នឹងគឺធម៌5 5យ៉ាងសម្រាប់ភាពជាស្វាមីនឹងឯងហើយដល់ពេលខាងភរិយាវិញអាហ្នឹងនឹងក្នុងនេះហ្នឹងភរិយាវាត្រូវមានហ្នឹងមានត្រូវណែចាត់ចែងការការងារក្នុងផ្ទះហ្នឹងប្រកបដោយភាពឆ្លាតវៃហ្នឹងត្រូវភាពឆ្លាតវៃនឹងទៅទៀតនឹងចាំបានខ្លះខ្លះនឹងភាពជាភរិយាណាស្ដាប់ខ្លះអញ្ចឹងទៅហើយមើលនេះទៅមើលក្នុងសភៅខ្លួនឯងក្នុងបត្រៃ3 3ដកហ្នឹងក្នុងបត្រៃ3ដកលេខ19ក្នុងបត្រៃ3ដកព្រះអង្គត្រាស់សម្ដែងសពគ្រប់រឿងការងារតួនាទីហ្នឹងឯងលើកមកក្នុង3ដកក្នុងសង្គាលកសោតហ្នឹងសង្គាលកកកបតីនេះគាត់ទៅទូលសួរព្រះអង្គរឿងហ្នឹងហើយបានមួយទៀតហ្នឹងសង្គ្រោះញាតិទាំងសងខាងអានឹងយើងជាភរិយាណាទីទីទី2ហ្នឹងសង្គ្រោះញាតិទាំងទាំងខាងស្វាមីទាំងខាងយើងទាំងឯងត្រូវរាប់រាប់អានញាតិមិនបានទៅនឹងលេខស្គាល់នឹងដំបូងរៀងអោមទូនទៅខាងញាតិខាងពេលរវល់ទៅក៏អោមទូនទៅហើយដល់ពេលលេងរវល់ទៅក៏លេងរវល់ជាមួយញាតិនឹងដែរហើយញាតិហ្នឹងនេះអាការរាប់រាប់អានគ្នាបានទៅហ្នឹងក៏វិសាសៈបរមាញាតិអាស្និទ្ធស្នាលគ្នានេះណាហើយបើមិនសូវបានរាប់អានគ្នាទៅទេហ្នឹងក៏តែយើងសង្គ្រោះញាតិទាំងសងខាងហ្នឹងនឹងចឹងហើយបានមកមួយទៀតហ្នឹងគឺនេះអាហ្នឹងក៏ទីទី3ហ្នឹងគឺត្រូវប្រព្រឹត្តដូចគ្នាគឺត្រូវតែស្មោះត្រង់មិនវាចវេដូចគ្នានឹងចំណុចចំណុចកដាលណាចំណុចកដាលដូចដូចគ្នាគឺថាមិនមិនមិនដែលមិនវាចវេទៅសម្លឹងឃើញទៅអ្នកដតីទៅស្អាតជាងមានការងារគង់ពោះជាងមានប្រាក់ខែទៅក៏ច្រើនជាងទៅចាប់ដើមរឿងដោះដៃចេញពីគ្នាយើងមិនមែនអារម្មណ៍ទេណា យើងមិនមែនទៅលោកខាងខាងលិចទេបានមួយហើយប្រពៃណីរបស់ខ្មែរយើងវិញញោមចាស់ចាស់នឹងគាត់រក្សាគ្នា20 30ឆ្នាំមក40ឆ្នាំ50ឆ្នាំខ្លះដល់ទៅ60ឆ្នាំចែកឋានទៅរៀងរៀងខ្លួនអានេះគឺយើងគោរពស្រឡាញ់ប្រពៃណីของខ្មែរយើងណាអានឹងគឺចូលក្នុងប្រពៃណីដែរយើងគោរពស្រឡាញ់ប្រពៃណីយើងហ្នឹងណាមិនមែនចេះតែដូរម៉ូដទេខ្លះមានគ្រួសារដូរម៉ូដដែរបានមួយឆ្នាំមួយទៅខាងពីរបីឆ្នាំទៅដល់មួយទៀតចឹងទៅអានឹងទៅទៅជាចំណាយវត្តអ្នកដទៃมันល្អទៅចឹងទៅនៅស្មាអត់និយាយអីច្រើនវែងឆ្ងាយអីទេស្ដាប់ធម៌អាអីប្រសងលោកសំដែងធម៌អីអ្នកណាលោកអ្នកបាលោកទេសនាអីអីទៅទៀតទៅយើងស្ដាប់ទៅទៀតទៅយើងអនុវត្តធម៌ឲ្យល្អទៅសុខហើយសុខ